ាអ្នកខ្ញុំក៏សូមគោរពជំរាបសួរម្ដងទៀតពីសំណាក់ពុកម៉ែបងប្អូនចារីករាយជាមួយអ្នកខ្ញុំមកបាត់ទៀតរួមទាំងអស់គ្នាបងប្អូនបានចូលរួមចាទេសនាយ៉ាងច្រើនកកនេះខ្ញុំក៏ដល់វេលាគ្រប់គ្នាចាជូនពរបងប្អូនសុខភាពល្អសំណាងល្អទាំងអស់គ្នាក៏ដូចជាអរគុណដល់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ដែលផ្ដល់ចាវត្តមានជូននេះខ្ញុំក្រុមកម្មវិធីអរគុណជួបគ្នាឱកាសក្រោយ